Này lộ phạnh mục thế này. Vì con phé mày. Trong dây nét lô nó sạn mày. Tất cả dân phố hồi nào nó sạn trong mùn. Ở phố. À ta xa ấy. À ta xa cái lô cái chất lại. Ta xa nó có cho đá. Vì con phé mày bánh phó này cũng khôi man bông khôi bông man bông môi hơi mày mà cái lâu bông môi hơi giờ mà cái lâu khôi cái xưa khôi man bông môi hơi mày anh mày cái bật mò ra cái lọ nó nhá nữa mà cái lâu ắt tục chân vậy chứ ắt tục chật thế này quên mất con cái đó con cái đó này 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 Chạy từ miền miền đó nhông này tới tầm hôm nó tinh cũng lóc đó luôn tinh cũng lóc tôm tầm hồ tay bắn lại là tinh cũ mẹ hai hôm nay một cây anh em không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  anh em มาเด้อมื้อหยังมื้อนี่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 มาเด้อมื้อหยังมื้อนี
ចាំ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 ចា
ចែកខាងឃើញមកព្រំសិញឲ្យបាត់លោកថាព្រូនោះអសោថាអសោថាតែចាំដែរនោះព្រូនោះនៅគេចៃព្រីព្រូនេះគេចៃព្រីមកជិះទៅទាំងនៅទីគោមកជួយមកបាយគាត់ទេអោពេលមិនរាំគាត់ទេយ៉ាគាត់ឡើងអូតាមទីមែនតែមនុស្សខ្វាយគេអោឯនេះប៉ាន់ផ្ញើទៅនឹងមកមិនរំបោកគោឈឺរងឹតញ៉ាំអាបងគាត់បងគាត់គាត់ម៉ានសរោ3400តែបិទពោះ2វត្តទៀតចេះគេ40000 3000អានហានគេមកទៅតាមគេ3500តែបិទពោះ2ក៏មិនបងគេសុំដាក់ទឹកម្ទេសផងបាត់នឹងមកទូផ្លាស់ឡើយក៏ប៉ិតតែគិតដកលុយតាមនឹងហើយទៅពេលហើយ27ហ៎គេសុំម្ទេសតិចនោះគ្រូចមិញថាមកឡៅម៉ាន់មិញអូយអើគ្រូច50ចោលតោគួតមិញអេបាទ500ទេតាមមិញមិញចើនេះបើជឿជីងតោតតាគេតែថាឡើយឡើយទៅឡើយបាច់មកមកមកទេខ្លួនទិញអានោះផងអីអានោះមកអំប្រាញ់និយាយគ្នាដែរបាយហោះទៀតម៉ាអានោះអុយហ៎អត់បាទអត់ខ្វាយមិនទៅមើលចុកបាយហ្នឹងហើយទេយើងលួយអាប់លុយណែអើយ៉ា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 តែលក់ប្លែកមុខទៀតហ៎ 2500 ហ៎ 2500 ហ៎ 500 ទេចង់និយាយអ្នកលក់ឡើយស្អាតមែនតើកែសម្ផស្សឯណាឡើយស្អាតជាងមុនអត់ទៅថ្ងៃបាយបោះមកអត់ទៅសាហ៎អត់ទៅសាគេលក់គេចាស់ខ្លាំងតើសានោះក៏អត់ចុះដែរ 2500 ពេញប៉ោះនេះកុំថ្ងៃទី3 500នេះខូចម៉ាន់បងខូចប្រមាណម៉ាន់ប្រមួយហើយមិញមកកឡោប្រមួយហើយយកមកកឡោគេសួរខូចម៉ាន់ប្រមួយហើយមិញអញមើលចាំបើកមកណាចាំលក់ចំណេញណាមកឡោមកមករមកអត់ដឹងខ្វះណាអត់ទុកចិត្តនិយាយចុះអត់ទុកចិត្តគ្នាវិញអត់ពត់គេថាពត់ថាឡើយហ្នឹងអូអមនុស្សឃើញឈឺកប៉ុយឡោអីណែស្លោអីគេណោអេទៅទិញនោះនេះណាទៅតែទិញយូរចាំហ្នឹងមកហូបចាំវាទិញទៅធ្វើពេលយុបយុបយើងចូលផ្ទះចេញឲ្យតែមានមានហ្នឹងហ្នឹងទៅឆ្នៃទៅតំហំណាអត់អូតំហំមែនអត់ទិញគូគូ10ឡើយតើមិនទៅបោះមិនតែបានកន្លែងហើយទីគោអូយធំធំមិនស្វែងមកគោមានទុយណាតាមទៅក្នុងបោះហើយចូលអានហ្នឹងមែនហើយហើយនឹកមកឃើញតែមិនតែមិនអានេះតាមតែខ្ញុំហ្នឹងអានេះធំយើងហ្នឹងអានេះអានាបងយើងអានោះតែខ្ញុំមានយើងមានតូចទៅណាអូបង3000អូ25តែហ្នឹងហ្នឹងបាទ500យ៉ាងហ្នឹងហ៎1000ណែ1000នោះ1000ថោកអត់ទេខ្ញុំយកនេះអានោះ1000 5600ធំមិននេះគួយដល់ទៅធំពេកឯងខ្ញុំមិនចាយអើយមកគ្រូតែ30000ហ្នឹងទិញចុកគីឡូចាំធ្វើអីនេះបានតែលេងមកគីឡូម៉ែអញរត់សតធំសតតែធំនេះ
ពុះហើយអ្នកលក់គេពុះណែពុះអីពុះអីតំពុះអីញ៉ាំទៅមិនខ្លាំងហើយគេតែនិយាយមិនអស់ចាំហាង